ប្រិមត្តជាទីក្រុមនឹងជាទីមេត្រីនេះគឺជាការប្រកួតលើកទី2នៅក្នុងពូល E របស់ព្រះរាជាណាចក្រកម្ពុជាជាមួយនឹងអាកានីស្ថានដោយលើកទី1កម្ពុជាបានចាញ់សិង្ហបុរីក្នុងលទ្ធផល4-0ហើយចង់ដឹងថាតើលើកនេះយ៉ាងម៉េចដែរឥឡូវខ្ញុំបាទនឹងធ្វើការសម្ភាសជាមួយនឹងទស្សនិកជនដោយថ្ងៃនេះយើងបានឃើញទស្សនវិជ្ជានៅខាងក្រោយរបស់ខ្ញុំបាទគឺទស្សនវិជ្ជាទស្សនិកជនដែលកំពុងតែចូលរួមក្នុងការគាំទ្រទៅលើការប្រកួតបាល់ទាត់រវាងព្រះរាជាណាចក្រកម្ពុជាជាមួយនឹងអាកានីស្ថានអញ្ចឹងចង់ដឹងថាតើអ្នកគាំទ្រគាត់មានអារម្មណ៍យ៉ាងណាមានទឹកចិត្តយ៉ាងណានិងមានការគាំទ្រយ៉ាងណានិងចង់ខ្លាយខ្លួនទៅជាអ្នកគាំទ្រដ៏ល្អជាងគេលើពិភពលោកបែបណាជួបពួកគាត់ទាំងអស់គ្នាសម្រាប់ការប្រកួតយើងលើកនេះយ៉ាងម៉េចដែរបាទខ្ញុំជាដំបូងខ្ញុំសូមជម្រាបសួរដល់បងប្អូនពុកម៉ែជនជាតិទាំងអស់ជាពិសេសបងប្អូនជនជាតិកម្ពុជាទាំងមូលទាំងម្ដងហើយការប្រកួតលើកនេះខ្ញុំជឿជាក់ថាក្រុមជម្រើសជាតិកម្ពុជានឹងរួមសហការជាមួយនឹងអុយ23ធ្វើយ៉ាងបានល្អជាងការប្រកួតលើកមុនថែមទៀតបាទបងប្អូនសំអាងលើកត្តាអ្វីខ្លះដែលគិតថាកម្ពុជារបស់យើងនឹងមានលទ្ធភាពល្អប្រសើរលើនេះដោយសារតែការប្រកួតជាច្រើនផ្នែកនិងចំណុចសំខាន់ជាមួយនឹងប្រាក់បៀវត្តជាដើមដែលរាជរដ្ឋាភិបាលបានផ្ដល់ឲ្យកីឡាករមានការចាយវាគ្រប់គ្រាន់និងសម្ភារៈប្រើប្រាស់គ្រប់គ្រាន់ទៅពួកគាត់មានការប្រឹងប្រែងដោយសារតែជាពិសេសកត្តាដែលធំបំផុតគឺអ្នកគ្រប់គ្រងទាំងមូលតែម្ដងបាទបាទអញ្ចឹងបងប្អូនគិតថាយើងអាចឈ្នះអាកានិស្ថានហ្នឹងឯនេះបាទថ្ងៃនេះខ្ញុំជឿជាក់ 100% កម្ពុជាឈ្នះអាកានិស្ថាន 100% តែម្ដងបាទបាទចុះសម្រាប់បងប្អូនតើបងប្អូនមកទីនេះដើម្បីអីហ្នឹងខ្ញុំមកទីនេះដើម្បីគាំទ្រក្រុមជម្រើសជាតិរបស់ខ្ញុំហើយជាមួយនឹងបងប្អូនទាំងអស់គ្នាដែលបានមកនៅទីនេះទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាអូ23ជាមួយនឹងក្រុមជម្រើសជាតិនឹងធ្វើបានកាន់តែល្អសម្រាប់ការប្រកួតលើកនេះចាគឺខ្ញុំមកគាំទ្រជម្រើសជាតិខ្ញុំចាក្តីសង្ឃឹមខ្ញុំគឺជម្រើសជាតិខ្ញុំមានការសោកស្ដាយសម្រាប់លើកមុនយើងបានចាញ់សង្ហបរិយនោះមានការសោកស្ដាយដែរប៉ុន្តែខ្ញុំអត់មានអារម្មណ៍ថាសោកស្ដាយខ្លាំងទេប៉ុន្តែខ្ញុំជឿជាក់ថាលើកក្រោយយើងនឹងឈ្នះម្ដងទៀតទោះបីពេលហ្នឹងចាញ់ក៏ដោយក៏សង្ឃឹមថាពេលក្រោយគាត់នឹងយកជ័យជម្នះឲ្យបានចាគឺខ្ញុំអត់ឲ្យធ្វើឲ្យគាត់បាក់ទឹកចិត្តទេចាបើមិនជាយើងអត់គ្រប់គ្រងគាត់គឺគាត់បាក់ទឹកចិត្តកីឡាខ្មែរយើងក៏បាក់ដាក់ចោលអញ្ចឹងខ្ញុំអត់ចង់ឲ្យបាក់ចោលទេគឺខ្ញុំចង់ឲ្យវាដើរទៅមុខរហូតអញ្ចឹងខ្ញុំទោះបីនេះខ្ញុំស៊ូប៉ុណ្ណាក៏ខ្ញុំនៅតែគ្រប់គ្រងកីឡាខ្មែរចាថាយើងយ៉ាងម៉េចដែរជាមួយអាកាសធាតុថ្ងៃនេះខ្ញុំគិតថាអត់ចង់ឲ្យឈ្នះទេព្រោះតែស្មារតីខ្ញុំអត់ចិត្តដែរប៉ុន្តែបើមិនជាឈ្នះក៏ខ្ញុំគ្រប់គ្រងអស់ពីចិត្តចានេះខ្ញុំអត់បាក់ទឹកចិត្តទេចំពោះការចាញ់លើកមុនទោះបីចាញ់ជាមួយសិង្ហបុរីឬមួយក៏មួយអ្នកណាក៏ដោយក៏នេះខ្ញុំអត់បាក់ទឹកចិត្តនៅតែគ្រប់គ្រងខ្ញុំនឹងព្យាយាមគ្រប់គ្រងកីឡាករខ្មែររបស់យើងព្រោះយើងជាខ្មែរត្រូវតែគ្រប់គ្រងខ្មែរទោះថាគាត់ចាញ់ដូចឆ្នាំខ្ញុំអត់ខ្វល់ប៉ុន្តែខ្ញុំគ្រប់គ្រងដើម្បីលើកទឹកចិត្តដល់គាត់ហើយមិនថាគាត់ចាញ់ឬក៏ឈ្នះទេប៉ុន្តែសង្ឃឹមថាគាត់ឈ្នះព្រោះខ្ញុំឆ្លៀតពេលមកខ្លាំងមែនទែនដើម្បីមកគ្រប់គ្រងគាត់ដើម្បីគាត់មានទឹកចិត្តក្នុងការដើម្បីឲ្យគាត់មានកម្លាំងពេលឃើញខ្មែរយើងគ្រប់គ្រងគាត់ច្រើនគឺគាត់មានទឹកចិត្តក្នុងការប្រកួតដើម្បីយកឈ្នះអាចចាត់ទុកបានថាសម្រាប់រូបយើងតើយើងចាត់ទុកកីឡាកររូបណាដែលជាកីឡាករល្អសម្រាប់យើងសម្រាប់ខ្ញុំប្រាក់មនីដំនៅក្នុងចិត្តខ្ញុំហើយបានគ្រប់គ្រងប្រាក់មនីដំគឺជាកីឡាករនៅក្នុងបេះដូងរបស់យើងពីព្រោះគាត់លេងល្អខ្ញុំគាត់ថាខ្មែរយើងនឹងឈ្នះស៊ូស៊ូអើយើងអាមិនអីបាទ
ូបញ្ជាក់ផងដែរថានៅក្នុងពូលអ៊ីនេះកម្ពុជារបស់យើងគឺត្រូវជួបជាមួយនឹងប្រទេសរបស់ខ្លួន4ប្រកួតហើយក៏ត្រូវទៅជួបនឹងបណ្ដាប្រទេសវិញផ្សេងទៀត4ប្រកួតផងដែរក៏ប៉ុន្តែមួយប្រកួតរបស់កម្ពុជាត្រូវបានចាញ់ជាមួយនឹងសង្ហបារីរួចមកហើយនៅលើទឹកដីកម្ពុជាក្នុងលទ្ធផល 4-0 ថ្ងៃនេះកម្ពុជាគូជាមួយនឹងអាការដ្ឋានទៀតហើយថ្ងៃបន្តទៀតកម្ពុជាត្រូវជួបជាមួយជប៉ុននិងអេរ៉ាក់បន្តទៀតអញ្ចឹងតើថ្ងៃនេះកម្ពុជារបស់យើងឈ្នះអាការដ្ឋានឬយ៉ាងណាហើយសូមបញ្ជាក់ផងដែរថាសម្រាប់អ្នកគាំទ្រចូលរួមទស្សនាថ្ងៃនេះមិនខុសពីថ្ងៃទី11ខែមិថុនានោះទេគឺមានប្រមាណជាង40,000អ្នកដូចគ្នាអញ្ចឹងដែរហើយសម្រាប់ពហុកីឡដ្ឋានជាតិនេះគឺអាចផ្ទុកមនុស្សបានចំនួន 55,000 អ្នកអញ្ចឹងតើថ្ងៃនេះនឹងពេញដូចថ្ងៃមុនឬយ៉ាងណាខ្ញុំបាទគង្រែននឹងធ្វើសេចក្តីរាយការណ៍បញ្ជាក់ប្រាប់ទស្សនជនជាបន្តបន្ទាប់ទៀតគណៈមនីខ្ញុំបាទគង្រែនធ្វើសេចក្តីរាយការណ៍នៅពហុកីឡដ្ឋានជាតិអូឡាំពិក